អូខេអញ្ចឹងថ្ងៃនេះយើងរីវ្យូមេរៀនយើងតាក់ទងជាមួយនឹង long sound a long sound ទាំងអស់អញ្ចឹង long sound របស់ស្រៈរបស់យើងគឺមាន5ហ្នឹងដែលយើងមានសលេងអីគេ long sound គឺសលេងវែងសលេងវែងគឺសលេងវាដូចឈ្មោះអីគេដូចឈ្មោះស្រៈបាទសលេងវែងគឺសលេងវាដូចឈ្មោះស្រៈអញ្ចឹងនេះគឺសលេង a នេះគឺសលេង e ហើយនេះគឺសលេងI នេះសលេង O ហើយនៅសលេងនេះ U and U សលេងនេះមាន2គឺ U ហើយនឹង U អូខេអញ្ចឹងត្រូវចងចាំណាគឺមាន U ហើយនឹង U ឥឡូវយើងក្រឡេកមកមើល A ទាំងអស់គ្នាហើយយើងសាកល្បងចងចាំពីព្រោះយើងជាការរំលឹកដោយសារយើងរៀនហើយម្ដងអញ្ចឹងយើងបត់ណែទៅលើ A នេះចឹងសលេង A មិញហ្នឹងតាមដែលយើងបាននិយាយហើយមិញហ្នឹងតាមពិតយើងរំលឹកហើយម្ដងហើយគ្រាន់តែយើងធ្វើឡើងវិញម្ដងទៀតអញ្ចឹងវាមានសលេងដែលបញ្ចប់ដល់អក្សរ E ហើយប្រកបជាមួយនឹងមាន A នៅខាងមុខហើយមាន E នៅខាងចុងដូចជាអីគេ make leg break អូខេ break អីហ្នឹងច្រើនយ៉ាងទៀតឥឡូវខ្ញុំយកតែ4ទេហើយយើងមានអីគេទៀតដែលអានសលេង A ដែរ AI ដូចជាពាក្យថាអីគេ train អូខេ train អីគេទៀត brain អូខេ brain នេះគឺ train ហើយអីគេទៀតមកពាក្យទៀតមក4មក brain អូខេ rain ក៏បានដែរអូខេ rain ហើយនឹង brain page ចេញលុយឲ្យអូឡើង5យកតែ4មកណាអញ្ចឹងទាំងអស់ហ្នឹងអានេះត្រ A train វ៉ A វ៉េថ wait ប្រ A pray ណា pray រ A re ណា rain ផយើងរៀនហើយមកសលេងផ A pay ដាក់ page អញ្ចឹងរៀនបែបហ្នឹងចេះប្រកបអត់ហើយនៅសល់អីគេទៀត AY ឆេPay. โอเค pay ជិញលុយឲ្យ day you okay just pay សេចក្ដីហើយមាន day មានអីគេទៀត play okay វាមាន play មានអីគេទៀតមកកណ្ដោបើថាយើងយក4មកបាទគ្រប់ហើយ okay ហើយឲ្យមួយទៀតនោះគឺអត់មានច្រើន eigh មាន a ដែរអានឹងអានថា a ដែរ a h មានពាក្យអីគេទៀតរនឹកមិនឃើញទេតែឲ្យតែឃើញអាហ្នឹងឲ្យកម្រមានមិនស្អីមានច្រើនប្រហែលនេះអញ្ចឹងចាំតែអាខាងលើ3តម្រងនោះគឺអូខេមួយនេះគឺមិនបញ្ហាទេឥឡូវយើងចាំ A ហើយណាមានអត់ទាន់ចាំព្រោះជាយើងចង់ចាំ A ទាំងអស់គ្នាហើយឥឡូវយើងមូមកកាន់ E ថ្ងៃនេះយើងដោតទៅលើ slide មួយហ្នឹងឯងកុំឲ្យមើលឃើញច្រើនដោយសារយើងរំលឹកហើយវាជាចំណុចសំខាន់មែនទែនបើអត់ចេះអាហ្នឹងទេអាណាផ្សេងអត់រួចដែរមើលតែដឹងតែម្ដងសាក្រោយឃើញលេងឆ្ងល់ថាសលេងស្អីឬសលេងយ៉ាងណាគាត់តែឃើញដឹងតើវែងអូខេមកកាន់មករៀនសិនអញ្ចឹងមានអីគេមើលទី1មកព្យាយាមចងចាំដល់អ្នកគ្នាមាន double e មាន ea e មាន e e គឺ ending e ដឹងតែមានគ្រប់ទាំងអស់ហ្មងឲ្យតែបញ្ចប់ដល់ e មានអីទៀត y EY អានេះក៏បញ្ចប់ដោយ E បញ្ចប់ដោយ E ដូចគ្នាហើយនឹង I E I E
អូខេមើលចងចាំហ្មង e double e បញ្ចប់ដោយ e ចាប់ដោយ e យក2ចាំមួយនេះមិននិយាយអាមួយនេះនិយាយតែមួយរួមមកនេះគឺបញ្ចប់ដោយបញ្ចប់ដោយ e ព្រោះវាចំក្រោយ e ដូចគ្នាហើយមួយនោះគឺ y ហើយហ្នឹង ey ហើយ y គឺសំឡេង i អត់សំឡេង e យ៉ាងដូចហ្នឹងពីព្រោះនៅក្នុង long sound ច្បាប់នៃការបង្កើតជាមួយអក្សរ y អក្សរ y គឺសំឡេង e ដែរហើយហ្នឹងមួយចំក្រោយ ie អូខេឥឡូវយើងសាកល្បងចងចាំទាំងអស់គ្នាពីព្រោះគ្នាយើងច្រើនប្រហែលជាចាំហើយយើងគូសយើងរកពាក្យថ្មីបន្ថែមពីលើហ្នឹងវិញតោះយើងមានអីគេខ្លះdouble e ទីហោមាន double e មានដូចជាពាក្យថាអេកំទាន់ t គឺចូលតែចូល ea វិញហើយ double មាន need free មាន need free អូខេ free អូខេ free ទៅមានអីទៀត4មក3បានទេពាក្យ coffee ចេះ coffeeទៀតមាន e e a ណា double e e a coffee ip ហ៎ yeah sorry ទៀត double e គឺ sorry e a គឺមានដូចជា e a ក៏ផ្សេង e ដែរ t ទៀត t what អ្នកដែល c okay c សមត់អាលើស៊ីឃើញមួយទៀតណាណែអាលើស៊ីឃើញណាស៊ីមត់ទីខាងក្រោមនេះអីគេអេលីប្រាស៊ីអូនឹកអត់ឃើញអូខេរនឹកអត់ឃើញថាយើងអីទេរនឹកតែមួយពីរគឺយើងយល់ទីហោរបស់យើងហើយថាយើងដាក់អត់ច្រើនណាយើងកាន់តែយល់ច្បាស់ទៅពាក្យមួយនោះគាត់និយាយថាប្លេនេះមែនប្លេអញ្ចឹងមែន please អូខេ please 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 អូខេ eate eta it យកអីមួយទៀតសា e c ថា it it ខ្លាញ់កុយឯងអីអង្គុយហ៎ខ្លាញ់អង្គុយនៅរត់ភ្លើងខ្លាញ់រត់ឡានក្រុងអីអូ no ខ្លាញ់នេះខ្លាញ់អង្គុយរបស់ខ្ញុំ it is my it yeah it's my seat ខ្លាញ់អង្គុយរបស់ខ្ញុំនេះ my seat it's my seat អូខេមានអីគេទៀតមិញហ្នឹងបញ្ចប់ដល់ហើយ e g ដោយ e មានអីគេមី e អឺចាប់ដោយ e អីគេមី cake មីមីមី yeah ទៀត i c ក៏ចាប់ដោយ e b អត់ b ពាក់លើ b ខ្មុំ b ខ្មុំក៏ចូលឲ្យលើ a c ក៏ចូលឲ្យលើដែរប៉ុន្តែក៏វាចូលឲ្យក្រៅមានដែរដោយសារតែវាបញ្ចប់ដោយ e ដែរ e i មានអីគេទៀត eC I I ផ្នែកចាអូអាពាក្យមួយនេះអានអត់ត្រូវទេបង E អេអានេះអានអត់ត្រូវនិយាយតែអានអត់ត្រូវដូចចុកចឹងអូនកោចឹងចុកចឹងអានេះអានទៅចេញ I វិញអឺបញ្ចប់ដោយ E រហូតនឹកមិនឃើញពាក្យអីគេ H អឺ H C E ទៅ H ឡា V E V អានចឹងហូរដឹកច្រើនពេកវែងពេកហ្នឹងរត់នឹងឃើញភ្លាមៗគូក្បាលយើងទៅជួបចាំហ្មងអីគេទៀតបញ្ចប់ដោយ y អូខេបញ្ចប់ដោយ y គឺមានអីគេ my ផ្សេងអា
សពដៃវាយ family សពដៃវាយម៉ាយអត់ត្រូវនេះណាយើងកំពុងនិយាយតាអេយើងកំពុងរៀនអីដែរហៅពាក្យណាដែរនេះវិញ baby អឺបញ្ចប់ដោយវាយហើយវាយនឹងមានសម្លេងសម្លេងអ៊ីលូត្រាដល់ប្រហែលជាងពីជាងបាទហើយមានហើយមានដល់មួយជាងអូខេ baby baby អីគេទៀត baby daddy ដែរ daddy crazy crazy អីគេទៀត lazy yeah lay lazy មួយគេង sleep sleep ah តើគាត់អត់បានអានច្រើនអង្គុយតែស្ដាប់ឯងចេញមកវិធីការហ្នឹងអាយ៉ា sleep ពីសេឡងមកតាហឹងដឹងមួយគេណា sleep p ឯគេទៀតស្មែងអីមានគេទៀតស្មែងអីហ្នឹងស្ដាយ copy ស្ាយផ្សាយមកជាង copy ខ្ញុំមកនិយាយរកស្លេងវាយហ្នឹងមាន rule ច្បាប់ឯគេទៀត EY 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 yeah ចាប់ដល់ EY ដល់រកមានអីគេខ្លះ EY EY ដូចជា K បាក់ហោះមាន EY ដែរមែន K Q K OK ហ្នឹងហើយមានអីគេទៀត T OK Monkey បាទ K សលេងតែមួយហ្នឹង Monkey ហ្នឹងមានអីគេអឺអេអូហោងាយឃើញតែមិនឃើញតែមួយពីរហ្នឹងបានហើយហើយពេលខ្លះ Money អីអូខេ Money នេះបានតា Money ត្រូវតាហោបាន Day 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 T H អូអូខេ Day yeah good Day Day ចេញសលេង Aដាក់អេតាមពិតដែរយើងអានដែរប៉ុន្តែគាត់អានយើងអានដែរប៉ុន្តែវាអានមកសលេងមកវាគឺស្តៀងដែរគាត់ថាមែនហ្នឹងគេតែអានចំតួហ្មងណាដែរជពពហនហននីទឹកខ្មុំមិនចឹងដែរមែនអេមែនតាមពិតពាក្យមួយហ្នឹងយើងអានថាដែរទេប៉ុន្តែដោយសារតែយើងនាំគ្នាអានដែរដែរណាពាក្យមួយហ្នឹងណាតែសុំបីតែខ្ញុំក៏ខ្ញុំអានដែរដែរនិយាយមែនហើយនិយាយជាមួយថៃហ្នឹងតាមពិតដែរទេណាត្រូវគឺដែរអញ្ចឹងទៅស្ដាប់ផ្សេងវាអូខេទៅស្ដាប់ផ្សេងអឺជាមួយនឹងបច្ចនានេះសលេង E ដែរហីលោកផ្សេង E បាទគាត់ថានេះវាចូលនេះហើយតែបើវានេះនេះនេះយកមិនដែរវាអត់ត្រូវជាដីវាប្រកបទាញជាមួយយកតែសំឡេងរបស់វាវាអត់ទៅចេញជា E អញ្ចឹងបាទផ្សេងរបស់វាអត់ទៅចេញជានេះទេវាទៅជាផ្សេង A អត់ចូលជាមួយរបស់យើងទេ D They. ពួកគេវាលើសូរ sound បែបហ្នឹង They. វាអត់ចូល E របស់ពួកយើងអូខេអត់អីទេរកបានប្រហែលហ្នឹងបានហើយហើយថែមទៀតមានអីគេទៀតទេមិញហ្នឹងចាំបានប្រហែលនេះខ្ញុំចង់ E ទៅចាប់ដល់ E ចុងចាប់ដល់ E ចុងយកយកមួយនៅខាងលើនេះទៅបានដល់ E មួយទៀតI E I E I E okay I E មានពីគេខ្លះ I E អូបលមកចេញ I feel
មានពាក្យថា feel យ៉ា feel f e feel feel f e feel feel មានគេទៀតបាក់រោតិចអានេះហ៎រោងងាយឃើញទេបើយើងអត់ចេះភាសាច្រើនរោបានឃើញទេអូខេអាច search internet បានឥឡូវប៉ុណ្ណឹងបានហើយអូខេអញ្ចឹងអ្នកនរនេះចាំ friend friend ណា friend អានផ្ដាច់ friend free free e free and friend friend គូអ៊ីបចាំអីគេអីគេមិញមានមួយអត់មានមួយទេអត់មានមួយទេអូមានអូអ៊ីបចាំតែអ៊ីហ្នឹងមែនអ៊ីបចាំតែអ៊ីយើងរាប់ថាតែមួយបានទេដើម្បីកុំឲ្យវាមើលឃើញច្រើនអ៊ីដែលបាទនៅបចាំតែអ៊ីដដែលទៅយើងរាប់តែមួយទៅបចាំតែអ៊ីដដែលដល់ថាវានៅក្រោយអ៊ីដដែលហ្នឹងអូខេអញ្ចឹងអស់ហ្នឹងចាប់ទុកទៅអស់មើល2 4 6យើងសង្ខេបមកសល់6 rule យើងតែមើលអដាមរបស់វាប្រហែលអដាមរបស់វាគឺ1 2 3 4 5 6ចូលហើយព្រោះយើងអត់រកមើលចូលទេបាទអូខេអញ្ចឹងប្រព័ន្ធហ្នឹងគឺយើងយល់អាហ្នឹងហើយនេះបើយល់អាហ្នឹងហើយតែមើលអាពេលដែលខ្ញុំដាក់ឲ្យខ្ញុំដាក់ឲ្យគឺយើងយល់តែម្ដងអាចមើលមើលអក្សរ E ខ្ញុំដាក់ឲ្យ E នេះ O នេះអញ្ចឹងសាររបងនេះ EA ស្លេងអីគេ EA ស្លេង Eអ៊ីចាំរៀនអានមកនេះអានថាអ៊ីណាគេរកបានឡើងមកកណោយើងរកបាន14 5 6ចង់វាវិញអីអីជីនជីននេះ speak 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 នេះ please នេះ live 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 អូខេនេះ live clean នេះអ่าបានឃើញមកណាយ reach reach សំដៅ reach p p សបន dream នេះត្រឹមណា dream ពងរៀនស្លេង e dream dream យ៉ាកុំរៀនកុំហែងដល់ណានេះចាកុំរៀនកុំហែងណានេះនេះ treat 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 អូខេនេះអីគេតើកន្លែងនឹងរហូតស្ទីមស្ទីមថោស្ទីមឈីបយ៉ាឈីបឲ្យឡើងកម្ដៅហ៊ីតហ៊ីតអញ្ចឹងឃើញពាក្យមកកណោដល់ពេលយើងមកអាននេះសមុទ្រអីនេះយើងរកឃើញហើយទាំងអស់ងាយស្រួលអ៊ី easy easy អូខេសត្វតាពាក្យហ្នឹងទាំងអស់ easy ងាយស្រួលបាទហើយមានអីគេទៀតអា EY មិញហ្នឹងយើងរកអា E មិញហ្នឹងអញ្ចឹងយើងមានច្រើនខ្ញុំដាក់ឲ្យមកកណោត្រូវចាប់ដាក់ E នេះ E double E មិញហ្នឹងមកកណោអូពាក្យ week អីស្អាចេះបាទតើចេះហើយទាំងអស់អូខេអានថាម៉េចនេះនេះអានេះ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 អានេះអីគេស្ទីនស្ទីនដែរស្ទីន breathe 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 យ៉ាអូខេសំដីអានសា speak ផ្លូវ trich trich ជនជាតិចិនណាអើមែនទេនេះចិនអីអានេះអានេះមែនឆៃទេអានេះអុកឈីសអូខេពណ៌បៃតង green អូខេខ្សោយអើខ្សោយអសអ៊ីអានេះ double e សប្តាហ៍ week យ៉ា week សប្តាហ៍
យល់ព្រម agree គ្រាប់ពូជ agree sit sit okay ត្រូវការតម្រូវការ need okay កាយជើង heel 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 បើយើងអត់ដឹងយើងអាន heel ហ្មងនេះ heel បាទតែយើងដឹងថា double e គឺស្លេង e អញ្ចឹង heel សាច់គោ beef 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 អូខេខ្ញុំគិតថាអ្នកទាំងអស់នេះប្រហែលជាមុនអានហ្នឹងអត់ដាច់បាននាំគ្នាអត់ធ្វើទាំងអស់ឬមួយក៏អត់ពេលអត់ដឹងទេណាឥឡូវយើងចប់បាន e មួយទៀតហើយចូលមកអាយអាយមើលបបាយអត់មានអីគេខ្លះឡងអាយណាណាពីព្រោះឡើយសំខាន់ខ្ញុំមិនអាចទៅលឿនប្រាយមួយថ្ងៃចប់បាទនេះមួយថ្ងៃចប់ឡើងចេះអស់ទៀតឥឡូវហ្នឹងឡាយ AI AE មើលទៅអង្គុយមើលខ្លួនឯងមកផ្លែសិនហ្នឹងហើយចាំរនឹកហើយមានអីគេខ្លះអត់ទៀងចងចាំខ្លួនឯងរៀងរៀងខ្លួនយើងអត់ចាំក៏អត់មានពីណាគេជួយយើងឲ្យចាំខែដែរអីគេ let me for a while ខ្ញុំមិនតិចខ្ញុំបានដាក់អូខេមើលហ្នឹងមិនតិចសិនខ្ញុំទៅរកអាកន្លែងដែលខ្ញុំបានដាក់ចូលមួយទុកខំសើទុកឲ្យអ្នកទាំងអស់គ្នាស្នាមបានតោះចាំនៅមើលមើលភ្លាមចាំភ្លាមមកចាំចាំភ្លាមភ្លាមហ្មងឆាប់ខ្លាំងអូខេឥឡូវយើងមកកាលេចមើលទាំងអស់អ្វីដែលយើងបាននេះមិញហ្នឹងអញ្ចឹងមាន AE AE IE ICH Y ING ILD មើលអាហ្នឹងអត់យល់ទេតែបើមើលអានេះឆាប់ចាំមាន A យើងរៀនហើយអូខេ E យើងរៀនហើយនេះគាត់តែ E ណា double E ទាំងអស់ហ្នឹងហើយឥឡូវ I I I គឺសលេងពុំមានឧទាហរណ៍មកបាទអានចុះតែនេះមិនបាច់រត់ទេគឺអានយកតែម្ដងគាត់ឲ្យរត់ឧទាហរណ៍នេះអត់ចេះអត់ដែរបានរៀនរត់ពីណាចេញបាទចេះគេបាទអត់ចេះគាត់ដែររៀនផងហ្នឹងគាត់មករៀនអានហ្នឹងអញ្ចឹងគាត់ចាំអានតាមគេគេរត់ឃើញមកគាត់អានឥឡូវអានេះមានស្រាប់អានយកតែម្ដងអានេះនៅខាងច្បាប់ខាងលើមិញហ្នឹងឯងលេង E មិញហ្នឹងអានេះ E ដែរហ្នឹងនៅស្រេច E ឡើយហ្នឹងនេះបន្ត I នេះបាទ I អញ្ចឹងអានេះអានថា pilot and pilot ឯណា pilot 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 I I tin I tin ណា T នៅអសអ៊ីនៅកណ្ដាលជនជំនះសងខាងសលេង A item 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 ហ្អេមថែម i
I can. Yeah, I can. អានេះ I agree. Yeah, I agree. នេះ I. Idea. Idea នេះ I. Idol. Idol. ពាក្យខ្លះយើងត្រូវចងចាំពីខ្លួនឯងអានឲ្យត្រូវណាមែនពាក្យ idea នេះបើអានទៅមិនមែន idea អ្នកនរនេះអានថា I. ID. ID. ខ្ញុំរៀន EA មិញហ្នឹងប៉ុន្តែពាក្យមួយចំនួនដូចខ្ញុំធម្មនិយាយតាំងពីដើមម្ដងហើយម្ដងទៀតត្រូវបានត្រឹមតែ 70-80% ទេសល់ប្រមាណទៀតគឺចងចាំខ្មែរយើងក៏មានពាក្យចាំមួយចំនួនហ្នឹងដូចវារីអគិសនីសរសេរវារីអគិសនីអានវារីអគិសនីសរសេរតុអានតុអញ្ចឹងវានៅតែមានលក្ខខណ្ឌបច្ចេកទេសដូចអាពាពីពីអញ្ចឹងអាពាពីពីហាដល់ពេលអានតែលក្ខណៈលើកលែងដោយពាក្យខ្លះតើលោកគ្រូមែនទាំងអស់បាទវាមែនវាមែនត្រូវទាំងអស់ហើយវាមាននិយាយរួមវានៅសល់ 20% ដែលវាត្រូវតែយើងត្រូវចងចាំតែម្ដងពាក្យមួយចំនួនបាទយើងអាចអានបានត្រូវខ្លះច្រើនអញ្ចឹងយើងព្យាយាមអានទៅតាមច្បាប់យើងទោះបីយើងអានខុសក៏អត់បញ្ហាដែរហើយពាក្យខ្លះយើងអានតាមច្បាប់អត់ត្រូវទៀតដោយពាក្យដែលខ្ញុំធ្លាប់និយាយនេះអីគេអឺ live បើយើងអានគឺអានថាយ៉ាអានថាម៉េច library bra ប៉ុន្តែគេអាន library អាន library ទីគេអានតែពីរទៀតឯងគឺ library free យ៉ា library បាទទី store history គាត់អានទាំងអស់ដែរគេអានតែពីរទៀតឯងទី history ណាដូចខ្ញុំធ្លាប់និយាយអញ្ចឹងគឺកុំព្យាយាមប្រកបអាពាក្យពេលយើងរៀនយូរទៅយើងព្យាយាមចងចាំវិញនៅពេលគេប្រាប់យើងម្ដងហើយយើងព្យាយាមចងចាំពាក្យហ្នឹងតែឥឡូវខ្ញុំកំពុងប្រាប់ពីពាក្យហ្នឹងចាំមកហើយតែថាពាក្យមួយហ្នឹងគឺអានថា library ពាក្យមួយនេះ history តែពេលយើងជួបម្ដងហើយអញ្ចឹងហើយតើក្រោយយើងជួបម្ដងទៀតយើងចាំតែខ្លួនឯងតែបើគេអត់ដែរប្រាប់យើងសោះអាហ្នឹងគឺអាហ្នឹងជាលក្ខណៈប្រភេទអានឬក៏គាត់តើមកទៅសេតាំងទៅសេតាំងអានចង់សំដៅទៅលើនេះណាតាំងសសមែនតាំងសសេតាំងអានទេតែប្រភេទអានទេបងពាក្យត្រឹមត្រូវរបស់គេគឺខាងក្រោយនេះបាទនេះនេះក្រោយណាទីមានវិចវិចចេតថេបបងតបប៉ុន្តែសសេអញ្ចឹងប៉ុន្តែពាក្យអានមិនអញ្ចឹងទេវិចបលយ៉ាវិចថេបwhichball ចឹងអានអាហ្នឹងមកអូថ្ងៃនេះអាចារ្យអូនៅមួយម៉ោងទៀតប្រហែលជាម៉ោង7កន្លះអីផានតែមុនផ្លូវហ្នឹងហ្នឹងអូខេបាយបាយអូពេលនឹកឃើញថ្ងៃហ្នឹងប៉ុននេះគឺប៉ុន7ថ្ងៃយាយគេថ្ងៃឋានអានេះអានថា which table អត់អាន which table ណាអញ្ញមសេឲ្យយ៉ាងខ្ញុំចង់និយាយអំពីនេះណាប្រភេទអានទីការប្រភេទពាក្យអានទៅវាអានសលេងអញ្ចឹង which table tab បោះយកតែម្ដងមានលឺឆែទេ which table which table which table អញ្ចឹងវាមានពាក្យមួយចំនួនណាដូចពាក្យយើងសរសេរអញ្ចឹងអានថាម៉េចតុកញ៉ាំតុកឯងបើជនជាតិបរទេសអានតអូតុកតុកបាទដល់ពេលយើងអានជួយមកតុកតុកអញ្ចឹងអាហ្នឹងមិនខុសហើយគេទៀតមកកណោច្រើនណាស់ដល់នឹងឃើញខ្មែរខ្ញុំថាខ្មែរវិយាករខ្មែររៀនចេះខ្លួនឯងផងអញ្ចឹងខ្ញុំនៅផ្ដោតលើវិយាករខ្លាំងប្រហែលនេះអូខេអឺនឹងយល់ហើយណាឥឡូវមកដល់ចាំមួយនៅមានន័យថាអសអាយនៅខាងមុខណាគឺអានថាអាយតែម្ដងឲ្យតែអាយនៅមុខបន្តមកទៀតអីគេបញ្ចប់ដល់ហើយ
ចប់ដោយ e ចប់ដោយ e ក៏អានសំឡេង i ដែរអញ្ចឹងអានថា b by នេះ b by នេះក៏វិញយើងអាន beat បាទ by bike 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 មួយខខខខនេះតែប៉ុណ្្នឹង bike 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 អូខេតាមពរមួយនេះចង់ឡើងទៅខាងលើវិញអាយនៅខាងលើយកមកដាក់នៅខាងក្រោមតែដោយសារវាបញ្ចប់ដោយ e i មួយទឹកអានថាបើយើងវិញឌីវបាត់ឡើយអ្នកអត់ដែររៀនណាដៃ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 ដល់ណានេះខ្ញុំអត់ឃើញសញ្ញាព្រួញអត់ឃើញសញ្ញាព្រួញឃើញសញ្ញាក្រហមនេះហើយឃើញចាតែមិនឃើញខ្ញុំឃើញទុយពេកថាអ៊ីនធឺណិតវាមិនអំណោយឥឡូវខ្ញុំដាក់ឲ្យធំបន្តិចអូខេដាក់ប៉ុណ្្នេះទៅឥឡូវវាធំមើលឃើញអូខេនេះអានថា why why I love all for all បាទអូខេអឺសុខសប្បាយគឺអីគេបាញ់បាញ់បាញ់លេខ5 for i why why លឿង for i 5 why អូខេអឺ ER គឺគេបញ្ចេញសម្លេងមួយទៀតគឺអឺអឺអញ្ចឹងអាន fire ហើយអាន er ទៀត fire ឲ្យតែឃើញអក្សរហ្នឹងដូចជាពាក្យអីគេអឺនេះ wow អីគេ wow no និយាយតាក់ទងជាមួយ r ហ្នឹងណា er នៅខាងចុងហ្នឹងឲ្យតែឃើញ er អញ្ចឹងណាបញ្ចេញបញ្ចេញសម្លេង er fire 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 រវល់មកតឹងដល់មកនេះគេហៅប៉ុនហ្នឹងអូខេតោះអឺបន្តទៀតយើងមានពាក្យជាច្រើនទៀតដែលយើងត្រូវចងចាំអញ្ចឹងមានន័យថាបញ្ចប់ដោយ e គឺផ្លែងហ្នឹងណាហើយអ្នកដែលអត់ចេះអានហ្នឹងព្យាយាមអានហ្នឹងឲ្យច្បាស់បំផុតតាមដែលធ្វើទៅបានណាអានេះអានថាម៉េចដកជើងរៈវាទៅជាត្រត្រត្រៃវាយហើយថាបន្ត kn ហើយនៅ kn គឺមានផ្លែងតែអីគេNo. បាទមានសម្លេងតណឹកទេអាសម្លេង K គឺត្រូវបានលុបចោលអញ្ចឹងណាស់អាយណាយហើយបញ្ចេញសម្លេងហ្វឹកនៅខាងក្រោមណាយណាយណាយ S L ទៅជាអីគេ Slide ឡាយអសោះសម្លេងឯគេ C E Slide C Slice អូខេ C សម្លេង C ណាបង C E សម្លេង E តម្រៀនហើយសອບចោលរបស់ C នៅពេលប៉ះជាមួយ Eអញ្ចឹងអានថា slice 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 ហ្នឹងឯងថាខាងចុងនោះ slice slice ប្រភេទថាម៉េចលោកព្រោះ slice ហ្នឹងមានន័យថាចាំង slice មែនទេណូ slice ហ្នឹងគឺចិត្តជាចំណិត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 ណា slice ចិត្តមកផ្ទះមកផ្ទះអឺ shine អានេះអានថា shine shine shineសានសានឆានយ៉ាស្គាល់ចានយ៉ាសានសាននេះព្រះអាទិត្យដល់ពេលវារះឡើងគឺហៅថាចានអញ្ចឹងចានចានចាន
sang sang slide sang បលី Hello បងបលីបងអានសលេងដែលខ្ញុំពុះពណ៌ក្រហមនឹងទាំងអស់ហ្នឹងមកខ្ញុំនិយាយទូរស័ព្ទតិចខាងលើខាងក្រោមចាអាគូពណ៌ពណ៌ក្រហមមកមកជូរហ្នឹងមែនហ្នឹងហើយហៃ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 ផាញចុះពាក់ដូចគ្នាអញ្ចឹងចាពាក់ដូចគ្នាអើមែនដូចគ្នាអានេះអាចសម្លេងចុងហាយហាយផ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 ាញអឺអាយណាអាញផអាយលអលចឹងនេះអានតែផាលផាញផាលនេះអាយផអាប់អញ្ចឹងនេះមើលសម្លេងនេះចង់ដឹងច្បាស់ខ្ញុំដាក់ជាសម្លេងនៅក្នុងនេះឲ្យអ្នកនរអស់គ្នារៀនអានមើលតាមតែម្ដងណា P I P ហើយខ្ញុំបានឲ្យភាសាហ្នឹងទៅឲ្យដើម្បីព្យាយាមរៀនអានពាក្យណាដែលយើងមិនច្បាស់ដល់ឡើងអញ្ចឹងចុះមកនេះអានថាម៉េចផាយតទេផឬមើលក៏អានភ្ជាប់អញ្ចឹងគេអានថាផាយផាយផាយអាផខាងចុងមិនចេញសម្លេងនឹងខ្ញុំយកសម្លេងចុងបានចុងណាបងប្អូនផាយផាយណាអត់ខុសទេដល់ពេលយើងដាក់មកយើងដឹងច្បាប់អានគឺអានអត់ខុសហ្មងផាយpipe pipe អូខេនេះអានថាម៉េច rice អូខេ rice គឺអីគេអង bye តណាអូខេ mouse love rice បាត់ចម្រៀងគេកដលចូលចិត្តអង្គរ rice ហ្នឹងឯងរើអាយ rice នេះក៏ rice អូខេឥឡូវកុំឲ្យបាញ់អានទៅលើអាហ្នឹងដឹងវាហើយណាខ្ញុំហៅម្នាក់អានបានច្រើនហើយដែរឥឡូវយើងមូលទៅខាងក្រោមដោយសារតែយើងមានពាក្យតិចហើយខ្ញុំបោះចូលក្នុងក្រុមហើយណាអត់មានក្រុមអានឥឡូវ IG I IGH ក៏សលេង I I ដែរ IGH បាទ IGH ក៏សលេង I ដែរអញ្ចឹងនេះអានថា Hi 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 ចុះ I Sai Hi Hi Sai ប្អូន I ប្រាំ I ចុះ I Like Like ប៉ុន្តែវាមានផអញ្ចឹងវាអានថា live live ធ្វើ live នេះអានអីគេមើល i my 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 ពេលយប់នៅ i my នឹងប្រវែងបាទ my ហ្នឹងឯងនេះគឺ night night ត្រមត្រូវហើយ you are right មិនវាយណា right Right. Right. All right. Yeah, all right. And then? Right. Okay. Me? Hi. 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 Well, I'm in it. Frost lab. Blue. Trade. Trade. Right. And I put blue fang. Okay. Right. Right. Okay. Third. Right. Okay. Fly. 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 Okay. Tập anh em vào bàn. Nhiệm đi. Cứ thú. Tonight. Okay. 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 Blue time. They are lightening. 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 Blue pre-attend. Lightening.
lightning ព្រលឺព្រះអាទិត្យបាទដែលខ្ញុំធ្លាប់និយាយគឺតាក់ទងជាមួយនឹងលេគេជួយអូយេបាទលៀបអីហ្នឹងមានព្រលឺ lightning អឺ e i e ក៏សលេងដែរហើយដែរមានទៀតដែរដែរហើយក៏ហោះហើយហើយដំហើយហើយចងអានថាថៃយំក្រៃហើយក្រៃនេះអឺនៅតែក្រៃជាងក្រៃក្រៃអានេះអានដោយសារវាជាវកាមកមួយយ៉ាងនេះវាវាទៅជាផ្កាបងក្រៃក្រៃដល់ពេលបានយំវាទៅជាក្រៃយ៉ា try ដល់ពេលជាម try បាន try try twitch try ហើយចឹងវានៅតែសលេងអាយដដែលទេអាហ្នឹងអត់បញ្ហាឥឡូវយើងយល់អាយអ៊ីគឺសលេងអាយដែរឥឡូវបានប្រមាណហើយចងចាំកាលុបភ្លេចបាត់អស់មានអីគេបញ្ចប់ដោយអ៊ីអាយដើមខាងមុខចាំលើ y អាយអ៊ីឥឡូវគឺបញ្ចប់ដោយ y ចាប់ដោយ yអាយរ៉ាអញ្ចឹងបញ្ចប់ដោយវាយមានដូចជាបាយបាយហើយមកក្រៅបាយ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 រ៉េមីសាយខលស្លេងអីគេស្លេងវាយពីស្លេងអីរ៉ាអាយគេថាវាយរ៉ាអាសអូអេនិយាយអេនៅទី2គឺអត់ដែលមានស្លេងណាឲ្យតែអេនៅទី2ដូចជា S H W H R H អញ្ចឹងអានថារ៉េមរ៉េមយ៉ារ៉េមអាយមកអែមរ៉ាអែមរ៉ាមរ៉េមរ៉េមណាRight. Okay, right. Okay, I need to come. Ram nơi kia được không? Trong vạc, trong vạc. Bát? Trong vạc, play như vậy á. Trong vạc, bát. One, two, three, trong vạc pop, trong vạc ấy. Okay. Bịa kì, up. Up ấy. X-fly. Add ấy kì. Why? Anh thầm mấy mấy được không? Ram. Bát. Ram. Tiến kì. Sai. Yeah, này anh thầm.Fly fly អូខេអញ្ចឹងយើងបានដឹងអញ្ចឹងមានសរុបទៅណាប្រហែលមិនដឹងបញ្ចប់ដោយ y អីគេទៀតខាងលើ i n d មួយទៀតគ្រូ i e i n d មួយទៀតក៏ពួកអាអានេះប៉ុន្តែអានោះវាមិនអាយចំតួវាទៅជា i អានអានអានមានដូចទៅជាហ្វអានបាញ់យេបាញ់ហ្នឹងក៏ផ្សេងយើងម៉ាញពាក់បាទពាក់ម៉ាញថាអីហ្នឹងទាំងអស់ហ្នឹងអញ្ចឹងអាហ្នឹងផ្សេងមកវាក៏អាយដែរប៉ុន្តែវាអាយជាមួយនឹងណាអាយណាអាយបាទដល់ពេលយើងដាក់អាហ្នឹងទៅវាទៅជាខាញវាទៅជាម៉ាញវាទៅជាអីផ្សេងផ្សេងមកកណ្ដោហ្នឹងអញ្ចឹងគេអានេះអ្នកផ្សេងនេះអានេះបាញខុសគ្នាអូខេអញ្ចឹងយើងចាំបានប្រហែលហ្មងយើងធ្វើប៉ុណ្ណឹងឲ្យសុខចិត្តចាំមកច្រើនល្អយើងចាំមកតិចអានេះអាចច្រើនណាហើយច្រើនមានច្រើនណាមានហ្នឹងមានដល់ IN D ហើយហ្នឹង I L LD អានេះក៏ផ្សេង I ដែរ I R ទៅវាទៅជា R អញ្ចឹងអានទៅទៅជា
អាយលាអាឆាលឆាលតែនៅក្នុងនេះអត់បានលើកយកអា2ហ្នឹងមកហើយណាញ៉េះអូខេអឺនឹងថាច្រើនពេកមួយក៏អត់ទេប៉ុន្តែឥឡូវយើងសល់តែអូហើយហ្នឹងយូទេសល់តែអូយូទេឥឡូវយើងមើលអូទាំងអស់គ្នាអូយើងមានសលេងធម្មតាមួយជាងមួយជាងគឺសលេងអូហើយនេះអានថាman go away go so go home. Go home. Let's go hey so no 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 okay bon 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 focus ផ្ដោតផ្ដោតទៀត focus មកមេរៀនបន្តិចផ្ដោតទៅលើមេរៀនបន្តិចបន្តបន្ថែម hold hold អី hold hotel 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 robot hotel robot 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 ណ៎គេ robot លេងយន់ហ្មងអូខេនេះថោអូថោhotel hotel ແລະ hotel hotel ບ້ານ hotel ບ້ານນະតែຄ ማ ຍັງໂຕ hotel hotel ນີ້ເຫຼົ່າຄົບຄົບຄົບບາສາໂຕມັນຢູ່ອັນໂຕຕາຜູ້ຍັງ hotel ພໍແຕ່ທີ່ພາສາອັງກຶດ hotel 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 no not hotel hotel ທີ່ມື້ນັ້ນກິອັນ hotel sorry hoteltotal ខ្ញុំស្ដាប់ពីមួយនឹងកុំឲ្យខ្ញុំអានទៅខុសបើតាមខ្ញុំធ្លាប់នេះគឺគេអាន total គេ al គឺគេអានផ្សេង all ហ្នឹងយេ all ចាំខ្ញុំខ្ញុំមើលមិនអានចឹងសូមស្ដាប់ម្ដងទៀតចឹងអានពាក្យហ្នឹងគឺ total ថាឬ total ស្ដាប់បងប្អូនគ្នា total គឺ tall total al គឺផ្សេង all ដូចខ្ញុំធ្លាប់ប្រាប់លើមុនមិនហើយម្ដងហ្នឹងចឹងដូច al a w l បាទ a l ស្ដាប់ us ម្ដងមើលលើគ្រូ us បាទ US សម្លេងសម្លេងសម្លេងគេនិយាយមិញមិញលោកគ្រូមិញស្ដាប់មិញ US អូ UK US សម្លេងនេះហ្នឹងណាអូខេមើលនៅតែនេះតារទេមើល total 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 នៅតែ total US UK តោះតែបងលើកឡើងសម្លេងខ្លីយើងកំពុងតែរៀនសម្លេងអីវែងសម្លេងវែងអំពីសម្លេងខ្លីសម្លេងខ្លីគឺអានេះសលេង A អានអសលេង A ឬមួយក៏ A ណាខ្លីខ្លីគឺ A ឬមួយក៏ A ប៉ុន្តែ UK គឺអី UK ខាត UK គឺ A អានថាខាត cat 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 ចំណែក US គឺ A A cat បាទអញ្ចឹងមានពាក្យច្រើនទៀតដូចជាពាក្យអីគេ dad អានទៅជាអីគេ dad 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 មានអីគេទៀត S dadbad bad ហ្នឹងនេះ dad ទេ 100% ខ្ញុំអត់ចត់ចាំ dad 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 bad ហើយហ្នឹង bad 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 ខ្ញុំធ្លាប់មើលរឿងឯគេមានងៅហ្អគាត់និយាយអង back back in front ផ្ទុយជាមួយនឹងអី back បាទផ្ទុយជាមួយនឹង back តែគាត់អត់អាន back គេគាត់អាន back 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 ចឹងគឺគាត់អានសលេងអី youUK back back ប៉ុន្តែដល់ពេល back ហ្នឹងវាទៅជាជន់ជាមួយនឹងសលេង back មួយនេះអានេះក៏ back ដែរ
ដល់ពេលអញ្ចឹងតែឃើញមានងោលគាត់ព្រុសវ៉ោះវ៉ោះវ៉ោះបាក់ដូចគ្នាបាក់បាក់បាក់ដូចគ្នាគេគួរឲ្យសលេងវែងមិញអាតូតាល់អាសលេងអាលអញ្ចឹងនឹង UK អត់ត្រូវទេណាអត់ត្រូវទេតែសលេងវែងត្រូវជាមួយនឹងនេះទេតោះយកបាទសលេងវែងគឺអត់មាននេះទេអេគឺនៅតែនេះដដែលនៅរក្សា4របៀបដដែលអា AL គឺសលេង all ណា AL ហើយនឹង AWL សលេង all ដូចជាពាក្យអីគេខ្លះខលតខលសលអា ball គឺហៅ ball ball បែបនេះគេ fall បាទ fall មានគេទៀតខអបអបផលបាទមានយ៉ាងមានធោបថងថងអញ្ចឹងចាំណាឲ្យសលេង AL គឺសលេង all កុំព្យាយាមបកឲ្យតែឃើញ AL គឺ all មានខ្ញុំបកថោបកតាមណាគឺវាទៅជាខុសហ្នឹងហើយជាធោ total ឬ total ផងក៏ដែរត្រូវតាមបាទបថងអូខេអឺតែខាងយើងវាច្រើនណាស់បន្តខ្ញុំទីអាចច្រើនបានចាប់ខ្ញុំទីរៀនឲ្យបានរំងានឲ្យបានច្រើនហើយយើងដឹងឲ្យបានតាមបងប្អូនតាមមូលដ្ឋានគ្រឹះតាមឲ្យតន់និយាយរួមទៅមូលដ្ឋានគ្រឹះតាមឲ្យតន់អ្នកទាំងអស់គ្នាព្យាយាមតាមឲ្យតន់អ្នកទាំងអស់គ្នាអត់ត្រូវមានកំហុសក្នុងការអានប្រមាណទេហើយវាមានក៏មានតែវាអត់បញ្ហាពីព្រោះយើងអត់ដាជួបអាណាដែលយើងមានកើតឡើងដែលយើងអត់ដាជួបកុំខ្វល់ប៉ុន្តែនៅពេលដែលយើងជួបហើយយើងនៅតែធ្វើវាឲ្យវាមានបញ្ហាដដែលនៅតែមានកំហុសដដែលអាហ្នឹងបានជាអបាយត្រូវខ្វល់វិញអូខេពី3អាទិត្យមុនឯងដែរតែលោកគ្រូអីអត់ឃើញពី3អាទិត្យមុនមិនមែនតែហ្នឹងទេពី3អាទិត្យមុនច្បាប់សលេងផ្លៃឥឡូវយើងចូលដល់សលេងដែរហ្នឹងប៉ុន្តែពី3អាទិត្យមុនខ្ញុំបានបរៀនអា1នេះអា1មែនតែលោកគ្រូមានវីដេអូអត់អាផ្លៃអាវែងហ្នឹងលោកគ្រូមានបងនៅពីលើមានទាំងអស់បងអូទឹកលើមានទាំងចូលចាំអូខេបាទមានហើយបាទបាទអូខេអញ្ចឹងអឺមើលអាមួយនេះអានថាម៉េចបោះឆ្នោតវ៉ូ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 តអូខេបាត់ close close ច្បាប់អីគេបញ្ចប់ដោយ e អូបាទចង្ក្រានយើងអីគេ bro long អេតតត flow stove stove អូខេដុំថ្មនេះច្រឡំ stone stone យ៉ាលួចគេ slow តូលបាននិយាយស្ពោកនិយាយ speak បាននិយាយ spoke យ៉ាស្ពោកជក់ smoke អូខេ smoke អឺបានកកតូលស្ពោករោគអឺ f ប្រអូ frog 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 ប្រុសអូខេបានខូចហើយបែកបាក់អីហ្នឹងបែកតាខូចចង់អីគឺប្រុសប្រុសប្រុសអូខេអញ្ចឹងប៉ុណ្ណឹងបាននេះអីគេមួយទៀតហ្វូនតែមួយនេះទុកឲ្យអត់ដែរវាទៀតនេះក៏អានត្រូវបើម្នាក់ពីរបីអឺនេះចូលមកទូស្តូមិញគេទៅក្រានក្រានក្រានឡៃយើងអ្នកអាចអត់នៅក្នុងនេះហ៎គេអានប្រាប់ពាក្យភោគភោគបាទចូលមើលក្នុង Facebook គេមានភោគភោគអូខេស្តូលលួចបងបាទលួចលួចបាទលួចបាទស្តូលនរណាគេស្តូលអីគេមួយយូស្តូលហ្នឹងបានលួចឬក៏ Steal ស្តូលបានលួចបានលួចហើយតែបាត់ហើយ Bro Steal
បានបានអឺបានលួចដល់ពេលនេះវាទៅជា the frog stole frog frog បែកបាក់ខូចមែន broke ឯលោកហ្នឹងអឺ f o o c z k z e frog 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 ចកកបានកកតកកដាក់ចូលក្នុងទូទៅវាកកបានកកឯងបាទកកអូកុំតន់ខ្វល់រឿងបកប្រែបងបងខ្វល់រឿងបកប្រែអានលេងទៅមុខឡើយចាំពេលដែលយើងរៀនមេរៀនចាំខ្វល់រឿងបកប្រែរឿងវេយ្យាករណ៍រឿងអីផ្សេងឥឡូវខ្វល់តែរឿងអានទេពីព្រោះខ្ញុំតែចាប់តាមបន្តអឺ OA គឺអីគេសលេង OA OA ក៏សលេង O ដែរនេះអាទូកអីគេបងបោកអូអូខេចាំមកប្រហែលណាយកប៉ុណ្្នឹងទៅខ្ញុំប្រាប់ផ្លាស់ផ្លូវគឺរោរោគេស្ដីគេឡូនឡូនណែឡូនឡូនហ្នឹងកុំយ៉ាត់វ៉នកងអឺអោវាដើរវាកំពុងដើរទីហោទូរស័ព្ទយើងចុច install ឲ្យមួយវាកំពុងដើរគឺឡូតឡូតឡូតយ៉ា loading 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 load load អូខេអឺគោលដៅជាមួយ goal goal បាទហ្នឹងបាទហ្នឹងអូន goal អីហ្នឹងអូខេអញ្ចឹងទាំងអស់ហ្នឹងនេះអ្នកគ្រូបាក់អីហ្នឹង Cambodia Idol ហ្នឹងតែមានអាហ្នឹងម្នាក់ coach អូខេ coach គ្រូ coach coach អូខេអាំងប្រាច់អាំងអី host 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 កំពង់កយើងត្រង់អាកោពីអីគឺសលេងសក់ហើយហ្នឹងដកពេលនេះអានសក់ត្រូតត្រូតសក់អូត្រូតអត្រូតត្រូតត្រូតដូចជាបាត់បងមុំបងមុំហ្នឹងអត់ឃើញម៉ាក់ចាំងពីអាទិត្យមុនចាំងពី2ថ្ងៃបាត់ថ្ងៃសុខមួយថ្ងៃសុំច្បាប់ហើយថ្ងៃនេះអត់ឃើញសុំច្បាប់ទេហើយគាត់ពុំនៅស្ទើរជាងគេផងរឿងអានហ្នឹងតបាត់ត3ដងអីដាក់មេផាយស្រូតលេតមកបាត់ត3ដងអីចូលមកងឹតមុខឈឹងបងពងរៀនអាននេះគឺគោលដៅដំបូងណាដែលត្រូវតែចាំហើយបើថាយើងអត់ចាំអាហ្នឹងទេពិបាកតាមហ៎ឥឡូវនេះយើងធ្លាប់ប្រាប់គាត់ចឹងឲ្យគាត់ព្យាយាមរត់តាមពួកគេដើរគេដើរតែរយរយហ្នឹងគេទៅដល់ប៉ោយប៉ែតែគាត់ទំចេញមិនពេញទៅឡើយតរត់មិនទាន់គេអូខេនេះ OW ក៏ផ្សេង O ដែរចឹងអានថា O បោបោរោឡូមរោlone ខ្លួនឯង lone អូខេខ្លុំគឺ lone ធូនេះគូយើងដាក់នៅអាប់គឺនៅនេះណាបោនៅខាងលើកយើងខ្ញុំភ្លេចបោឲ្យអឺបោនេះគឺចានចាំហើយហូគឺអានថា flow អានគឺក្រូ KN អានសលេង No No អូខេអានតែ No បង្ហាញ Show យឺតយឺត Low Snow សញ្ញាព្រួយឬគ្រាប់ Snow អា Low អូខេខាងក្រោម B Below ហេខ្នើយ
pillow បងអួច window តាមមក follow ហ្នឹងដើរតាមមក follow me តាមខ្ញុំមកអូខេតាប៉ុណ្ណឹងហើយកុំឲ្យច្រើនខ្ញុំឥឡូវ OE មួយទៀត OE ក៏សលេង O ដែរ OE គឺអានោះមែនតូហូហូដូហូហូបាទថូដូបូហូហូហូដូនេះមកមានជួយបាទពាក្យនេះពាក្យមួយនេះនេះជើងមេជើងលៀមជើងសំទោសមែនមេជើងអឺអញ្ចឹងចាំវាទៅឥឡូវមាននឹងមានអីគេខ្លះហើយហូមលៀមជើងបាទមាន OE OW OEOW OA ចាប់ដល់ E OA ចូល E ចូលទៅហើយនឹង O នៅខាងក្រោយតឯងមួយអញ្ចឹងមាន5បញ្ចប់ដល់ O តឯងបញ្ចប់ដល់ E OA OW OE តែប៉ុណ្ណឹងដល់ពេលអាក្រោយនេះមើលខ្លួនឯងឥឡូវខ្ញុំអានមកខ្លួនទៀតដោយសារតែមិត្តភក្តិគាត់មកចាំយកទៅប៉ុនខ្ញុំទៅជាមួយគាត់តិចអូខេអឺពាក្យមួយនេះអានបាននៅខាងមុខអានវាតែម្ដងយូគឺអានថាយូនេះ unicorn unicorn ហើយបើសិនជាវាប្រកបគឺវាទាញចលែងគេឧទាហរណ៍ពាក្យមួយនេះចឹងណាឥឡូវពាក្យមួយនេះដូចជា human human អូខេពាក្យមួយនេះអានថាខ្ជិខ្ជិអ៊ូខ្ជូតអ៊ូខ្ជូតខ្ជូតខ្ជូតមញូមញ៉ាម៉ាក់ម៉ាក់ញូវាតែជាមញ៉ាក់ចាញូញូមែនមូអាពាក្យអោបវិញអាពាក្យអោបខ្ញុំអានអត់ត្រូវសម្លេងសោះពាក្យអោបចាមកអីគេបងអោអង់គ្លេសអាពាក្យអោបខ្មែរយើងអោបពាក្យ hole ខ្ញុំអានអត់ត្រូវសម្លេង hole hole ធម្មតាទេបង hole នេះអោបកាន់ hole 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 ពណ៌វិញនេះថតអោបនេះបន្តិចមក hole me form អត់ទេអឺពាក្យអសHUG អូមួយទៀតហាក់ hack U សលេងអឺអីស៊ីពីបណ្ណាណៃអីអឺសលេង U មិនសលេងអឺអញ្ចឹង hack hack អូខេអញ្ចឹងខ្ញុំគាត់បញ្យល់នេះម្ដងទៀតកំតាន់នេះណាកំតាន់ទៅខាងក្រៅសិនចាំពេលស្អែកចាំមកសួររំលឹកឡើងវិញណាអញ្ចឹងសលេង U នៅជាមួយគេទាញគេរហូតបើយើងមិនអានថា music ទេណាmenu music អានេះក៏មែនអីគេខូតដែរទៅជាខ្ជិខ្ជូតវាទីគេរហូតណាអានេះក៏អញ្ចឹងដែរ you ដាក់ហើយថែម you វាទៅជា the you you tea no you tea យ៉ា you tea you tea អញ្ចឹងចាំវាថានៅពេលដែលគេប្រកបជាមួយយើងវាទាញវាទាញគេរហូតវាទាក់ the beautiful បាទអូខេអញ្ចឹង U ណាមួយបន្ទាប់មក UE UE គឺប្រកបដោយ E ដែរបញ្ចប់ដោយ E មានដូចជាពាក្យអូខេ U Zeus អីគេនេះមានហ្នឹង Jude ពាក្យអីគេ Jude អានហ្នឹងម៉េច June June បជ្រុយ Mool Mool ខ្លុយ Flute Flute អូខេខ្ញុំយកតែ4ហ្នឹងហ្នឹងអូខេអញ្ចឹងនេះគឺ U បញ្ចប់ដោយ E W ក៏សលេង U ដែរមានដូចជាពាក្យព័ត៌មានថ្មី news អូខេ2 3អត់
អត់ព័ត៌មានថែម S ថែម S មួយទៀតចាំខ្ញុំបកថាថ្មីមួយទៀតណា new ថ្មី new ហ្នឹងព័ត៌មានអាក្រោមព័ត៌មានបាទអូខេអញ្ចឹងអានថាសលេខ U ទាំងអស់នេះអានថាយ៉ាងម៉េចក្បែងចោលចាស់ហើយឆើអានពាក្យហ្នឹងឈូបាទបាទគ្រូនៅទៅបានដែរទៅទៀតញូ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 បាទញូអរិយអមានអានសខេណាអានណូណូញូញូអូខេតប៉ុណ្្នឹងឯងអញ្ចឹងអានេះអានទៅឌូមូលូឌូទឹកសិសាបាទអញ្ចឹងយើងដឹងអាហ្នឹងហើយតលែងគេឈឺប៉ុណ្្នឹងឯង W មួយទៀត W គឺមានដូចជាពាក្យអីគេនេះmoon នេះអីគេ food food អូខេ mood root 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 អឺនេះអានថាអឺអីគេ loss loss អូ loss មែនវាណតិអាន loss loss នេះ class school school អូខេផ្ទាំងតកអីអីកលូអូខេសំប្រប៉ុណ្្នឹងបានហើយដោយសារតែមាននៅចាំងក្រោមយើងបើហៅឲ្យខាងក្រោមមួយទៀតតាមមួយចុងក្រោយគឺយូអញ្ចឹងយូអ៊ីគឺមានដូចជាពាក្យឲ្យតែយូដូចគឺអានថាយូមែនឌូទៅទេឲ្យតែឌីនៅប៉ះជាមួយនឹងយូឯងព្រៀងផ្សេងគេរហូតយូយូមានអសអេសអមានអសស៊ីមានអសអីមានអសអm ជាងជាងខ្ញុំខ្លែងមកគេនេះអានថាខ្ជូរអានេះអានថាអីគេ do do មញូចាំនេះអានថា do you you អូខេនេះអានថាជូជាជូជូជូអានេះអានថា blue blue ណាអានថា blue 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 ណានេះល្ងlu okay អញ្ចឹងយើងហើយនៅ pattern ទាំង5រួចហើយ pattern ទាំង5នេះគឺតាំងពី a រហូតមកដល់នេះហើយសុទ្ធតែជាសម្លេងវែងអញ្ចឹងថ្ងៃហ្នឹងគឺយើងផ្ដោតទៅលើសម្លេងវែងសុទ្ធហើយនឹង pattern ទាំងអស់នេះអញ្ចឹងអ្នកមើល pattern នេះទន្ទិញ pattern ទាំងអស់ហ្នឹងថាវាបញ្ចប់ដល់អីគេខ្លះហើយមានអីគេខ្លះបានវាសម្លេងវែងហើយព្យាយាមអាននៅពាក្យដែលខ្ញុំបាននេះពាក្យទាំងអស់នេះអានឲ្យអស់យូរយូរទៅនឹងចាំតែខ្លួនឯងហើយកាន់តែច្រើនវាតិចហើយបាទប៉ុន្តែយើងព្យាយាមអានយូរៗទៅវាគង់តែចាំទេអូខេអញ្ចឹងខ្ញុំសូមរៀងលឿនបន្តិចហើយសូមបញ្ចប់វីដេអូថ្ងៃហ្នឹងហើយបញ្ចប់វីដេអូសិន